បន្តទៅកាន់ព័ត៌មានតកតងទៅនឹងវិស័យការងារវិញម្ដងគឺនៅដើមខែកក្កដាឆ្នាំ2024នេះបណ្ដាសាលាបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈសំទាំង37របស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈគឺបានទទួលការចុះឈ្មោះនិងបន្តបើកថ្នាក់ថ្មីបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈជូនយុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាររងហានិភ័យបានចំនួនជាង 7,000 នាក់បន្ថែមទៀតលោកច្រឹងណារីនាយកវិទ្យាស្ថានជាតិពហុបច្ចេកវិទ្យាដីជោសែនក្រុងតាខ្មៅខេត្តកណ្ដាលបានថ្លែងថានៅថ្ងៃទី1ខែកក្កដានេះសម្ដេចថបតីបានបើកថ្នាក់សមអាស្រ័យគឺវិទ្យាស្ថានបានបើកថ្នាក់ថ្មីបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈជូនយុវជនបានចំនួន3ថ្នាក់សិក្សា3ជំនាញផ្សេងៗបន្ថែមទៀតហើយការបើកថ្នាក់ថ្មីនេះគឺបានធ្វើឡើងអមជាមួយនឹងវិទ្យាស្ថានបានទទួលជំនួយឧបត្ថម្ភពីអង្គការកុយការរបស់ប្រទេសកូរ៉េខាងត្បូង20,000ដុល្លារអាមេរិកសម្រាប់បើកដំណើរការបណ្ណាល័យដើម្បីឲ្យបណ្ដាយុវជនកំពុងសិក្សាជំនាញនានាមានឱកាសសិក្សាស្រាវជ្រាវចំណេះដឹងជំនាញរបស់ខ្លួនបន្ថែមលោកច្រាំងណារីបន្តថានៅក្នុងដំណើរការបើកថ្នាក់រៀនថ្មីនេះគឺមានយុវជនជាច្រើនបានដាក់ពាក្យស្នើសុំការបណ្ដុះបណ្ដាលចុងសប្ដាហ៍ថ្ងៃសៅរ៍និងថ្ងៃអាទិត្យដោយសារភាគច្រើនយុវជនជាប់រវល់ការងារខាងក្រៅនិងមានឱកាសឈប់សម្រាកតែថ្ងៃចុងសប្ដាហ៍ដោយសារខាងថ្នាក់ដឹកនាំរបស់ក្រសួងគឺបានបែងចែកវេនជា7វេនដើម្បីឲ្យបងប្អូនងាយស្រួលនៅក្នុងការជ្រើសរើសបាទហើយបងប្អូនអាចមានឱកាសខ្លះនៅក្នុងការប្រកបមុខរបរផ្សេងៗអញ្ចឹងគឺនៅក្នុងខែនេះគឺវិទ្យាស្ថានគឺមានការចូលរៀននៅចុងសប្តាហ៍ទាំងអស់គឺដោយសារបងប្អូនគាត់មានជីវភាពខ្វះខាតដូច្នេះគឺបងប្អូនយកពេលវេលាច័ន្ទដល់សុកហ្នឹងគឺក្នុងដើម្បីប្រកបនៅមុខរបរផ្សេងផ្សេងដើម្បីទ្រទ្រង់នៅជីវភាពរបស់គាត់គាត់ឆ្លៀតចុងសប្តាហ៍ដើម្បីទទួលបានជំនាញមួយដើម្បីគាត់មានឱកាសនៅក្នុងការអភិវឌ្ឍនៅសេដ្ឋកិច្ចក្រុមគ្រួសាររបស់គាត់បាទបាទចំពោះនៅវិទ្យាស្ថានជាតិភូបច្ចេកទេសដីជោសែនក្រុងតាខ្មៅនេះគឺយើងនៅទទួលការចូលឈ្មោះចូលរៀនរៀងរាល់ថ្ងៃគឺពីច័ន្ទទៅដល់អាទិត្យបាទហើយចំពោះការចូលរៀនវិញគឺយើងចូលរៀនរៀងរាល់ដើមខែនីមួយៗក្រុមយុវជនដែលបានចូលឈ្មោះរៀនជំនាញវិជ្ជាជីវៈនៅក្នុងកម្មវិធីផ្តល់អាហារូបករណ៍សម្រាប់ការបណ្ដុះបណ្ដាលវិជ្ជាជីវៈជូនយុវជន1,500,000នាក់ថ្លែងបញ្ជាក់ថានឹងខិតខំរៀនចប់រៀនឲ្យចេះងាយស្រួលស្វែងរកការងារធ្វើបង្កើនប្រាក់ឲ្យបានសមរម្យនិងសូមថ្លែងអំណរគុណរាជរដ្ឋាភិបាលដែលបានអនុវត្តកម្មវិធីផ្តល់អាហារូបករណ៍បណ្ដុះបណ្ដាលវិជ្ជាជីវៈនេះឡើងខ្ញុំព្យាយាមថាខ្ញុំនឹង4ខែហ្នឹងខ្ញុំព្យាយាមថាខ្ញុំនឹងខិតខំធ្វើវាឲ្យបានបងព្រោះថាជំនាញហ្នឹងខ្ញុំចូលចិត្តខាងហ្នឹងបងបាទខ្ញុំបាទសូមអរគុណដល់រដ្ឋាភិបាលដែលបានបង្កើតកម្មវិធីបណ្ដុះបណ្ដាលយុវជន 1.5M បាទមិនមានកម្មវិធីនេះប្រហែលជាខ្ញុំអត់បានចូលរៀនទេបងណាមួយម៉ែឪសិតអត់សូវមានអញ្ចឹងបងថ្ងៃការចូលរៀនថ្ងៃដំបូងរបស់ខ្ញុំនៅនឹងបញ្ញាចិត្តថារៀនឲ្យចេះឲ្យចប់ឲ្យមានការងារធ្វើសូមអរគុណទៅរដ្ឋាភិបាលដែលបានការឧបត្ថម្ភរៀនដែលអត់អស់លុយបានឧបត្ថម្ភនឹងថវិកាចំនួន 280,000 នឹងទៀតសូមអរគុណគាត់ជាខ្លាំងខ្ញុំនឹងបដិញ្ញារៀនឲ្យចប់ឲ្យមានការងារធ្វើអរគុណរដ្ឋាភិបាលមែនតើដែលបានឧបត្ថម្ភពួកយើង 280,000 បាទរសាញឲ្យបានក្រីក្របើតាមប្រសាសន៍លើកឡើងរបស់ឯកឧត្តមកតាអូនរដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈមានយុវជននាំគ្នាចុះឈ្មោះ
ចូលរៀនជំនាញវិជ្ជាជីវៈនិងបច្ចេកទេសនៅក្នុងកម្មវិធីផ្តល់អាហារូបករណ៍របស់រាជរដ្ឋាភិបាលនៅថ្ងៃទី1ខែកក្កដាឆ្នាំ2024នេះសម្រាប់ការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈជូនយុវជន 1,500,000 នាក់គឺមានចំនួនជាង 42,600 នាក់ក្នុងនោះមានយុវជនមកពីគ្រួសារក្រីក្រនិងងាររងហានិភ័យចំនួន 71,500 នាក់និងមានយុវជនកំពុងរៀនសរុបចំនួន 18,336 នាក់ក្នុងនោះយុវជនមានបានក្រីក្រនិងងាររងហានិភ័យមាន 7,433 នាក់